សូមចូលទៅកាន់ពាក្យថា subscribe ចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូបន្តទៀតប្រសិនបើអ្នកនរគ្នា comment សូមចុចទៅលើពាក្យថា ping ដើម្បីឲ្យ comment របស់អ្នកនរគ្នានៅលើគេបង្អស់សូមអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំ Hello guys បាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំ Cambodia Pro បាទថ្ងៃនេះខ្ញុំបានសូមលើកយកទៅកម្មវិធីថ្មីមួយដែលចង់ណែនាំឲ្យអ្នកនរគ្នាប្រើប្រាស់សម្រាប់អ្នកដែលរកលុយក្នុង YouTube បាទដូចជាអ្នកនរគ្នាបានដឹងហើយថាតើអ្នកនរគ្នារកលុយក្នុង YouTube តើធ្វើដូចម្តេចដើម្បីឲ្យអ្នកទស្សនានឹងក៏ឆាប់មើលឃើញវីដេអូរបស់អ្នកនរគ្នាបាទអញ្ចឹងវិធីដែលមានសម្រាប់អ្នកនរគ្នាប្រើប្រាស់គឺវាមាន5ចំណុចគឺដើម្បីឲ្យអ្នកនរគ្នាអនុវត្តបាទអញ្ចឹងចំណុចទី1គឺអ្នកនរគ្នាត្រូវតែ install កម្មវិធី vidIQ នៅក្នុង browser ក្នុង computer របស់អ្នកបាទកម្មវិធី vidIQ នេះគឺជាកម្មវិធីដែលធ្វើដែលខ្ញុំបានធ្លាប់បានធ្វើវីដេអូពីមុនហើយគឺតទៅជាមួយនឹងកម្មវិធីនេះគឺធ្វើឲ្យអ្នកនរគ្នាអាចមើលវីដេអូរបស់channel ផ្សេងៗដែលឃើញពីចំនួនលុយហើយនឹងការ engagement ទៅលើ YouTube របស់គាត់មានថាធ្វើឲ្យ YouTube របស់គាត់ឆាប់មានអ្នកមើលច្រើនគឺអ្នកនរគ្នាត្រូវតែ install នៅកម្មវិធីមួយនេះបាទចំណុចទី2គឺអ្នកនរគ្នាត្រូវតែ copy video text មានន័យថាអ្នកនរគ្នាត្រូវតែ copy keyword របស់ channel ណាដែលមាន view ច្រើនអញ្ចឹងអ្នកនរគ្នាត្រូវតែស្វែងរក channel ណាដែលមាន view ច្រើនដូចជា channel ខ្មែររបស់យើងជាដើមបើសិនបើអ្នកនរគ្នាធ្វើវីដេអូបើសិនបើ channel របស់អ្នកនរគ្នាគឺជា channel ខ្មែរចឹងអ្នកនរគ្នាត្រូវតែស្វែងរកវីដេអូណាឬមួយក៏ channel មួយណាដែលមានអ្នក view ច្រើនឬហើយអ្នក subscribe ច្រើនចឹងអ្នកនរគ្នាត្រូវតែ copy keyword នៅក្នុង channel មួយនោះមកដាក់ក្នុងvideo tag របស់អ្នកនរគ្នាបាទអញ្ចឹងវិធី copy អ្នកនរគ្នាគ្រាន់តែ select ទៅលើ copy paste ចូលទៅក្នុង keyword នៃ video tag របស់អ្នកនរគ្នាបាទចំណុចទី3អ្នកនរគ្នាគ្រាន់តែ search keyword នៅក្នុង keyword2.iq ដែលពាក់ព័ន្ធទៅនឹង channel របស់អ្នកដែលពាក់ព័ន្ធទៅនឹងចំណងជើងវីដេអូរបស់អ្នកចឹងមានន័យថាប្រសិនបើអ្នកនរគ្នាធ្វើវីដេអូដែលតាក់ទងចំណងជើងរបស់អ្នកនរគ្នាតាក់ទងអ្នកនរគ្នាត្រូវតែស្វែងរក keyword ណាដែលតាក់ទងនឹងចំណងជើងនៃវីដេអូរបស់អ្នកនរគ្នាប្រសិនឧទាហរណ៍ដូចជាប្រសិនបើអ្នកនរគ្នាធ្វើវីដេអូពាក់ព័ន្ធទៅនឹងចំណេះដឹងវីដេអូខ្សែភាពយន្តឬក៏វីដេអូចម្រៀងចឹងអ្នកនរគ្នាត្រូវតែ search keyword នៅក្នុង keyword2.io នេះដើម្បីcopy យក keyword នេះមកដាក់ក្នុងវីដេអូអ្នកនរគ្នាបាទអញ្ចឹងចំណុចទី4គឺអ្នកនរគ្នាគ្រាន់តែ share វីដេអូរបស់អ្នកនរគ្នាចូលក្នុង social network មានថាបណ្ដាញសង្គមរបស់អ្នកនរគ្នាដូចជា Facebook page Twitter ហើយ Google+ បាទអញ្ចឹងអ្នកនរគ្នាត្រូវតែមាន Facebook page ដែលមាន like ច្រើនឬមួយក៏អ្នកនរគ្នាត្រូវតែលេង Twitter ឬក៏ Google+ បាទអញ្ចឹងជំហានចុងក្រោយគឺជំហានដែលសំខាន់បំផុតនោះគឺជំហានទី5គឺអ្នកនរគ្នាត្រូវតែ share វីដេអូរបស់អ្នកនរគ្នាចូលទៅកាន់ Facebook group ដែលមាន member ច្រើនបាទនេះគឺជាចំណុចដែលជោគជ័យមែនទែនដែលអ្នកនរគ្នាត្រូវតែដឹងថាអ្នកនរគ្នាត្រូវតែមាន Facebook group មានន័យថាអ្នកនរគ្នាត្រូវតែ join ទៅក្នុង Facebook group ណាដែលមាន member ច្រើនចឹងអ្នកនរគ្នាអាច share វីដេអូអ្នកនរគ្នាចូលទៅក្នុង Facebook ដែលមាន member ច្រើនចឹងវាធ្វើឲ្យវីដេអូរបស់អ្នកនរគ្នាមានអ្នកចូលទៅមើលច្រើនបាទនេះហើយគឺជាចំណុចទាំងអស់ដែលខ្ញុំចង់បង្ហាញឲ្យអ្នកនរគ្នាដើម្បីយកទៅប្រើប្រាស់នៅក្នុង channel របស់អ្នកនរគ្នាហើយនេះគឺជាចំណុចកន្លឹះថ្មីដែលអ្នកនរគ្នាគួរតែយល់ដឹងនៅក្នុងការរកលុយក្នុង YouTube បើសិនបើអ្នកនរគ្នាចង់បានអ្នកទស្សនាក្នុង YouTube របស់អ្នកនរគ្នាឲ្យបានច្រើនបាទអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយសូមចុច share ហើយ subscribe វីដេអូរបស់ខ្ញុំផងប្រសិនបើអ្នកនរគ្នាពេញចិត្តហើយបើអ្នកនរគ្នាមានចម្ងល់សូមចូលទៅ comment នៅក្នុងវីដេអូរបស់ខ្ញុំអូខេបាយបាយ